ចា Hello សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកបង្ហាញ vlog ថ្មីម្ដងចាដោយសារថ្ងៃនេះគឺថ្ងៃអាទិត្យទៀតហើយចាបបួលកូនបងទៅផ្សារឲ្យទុកកូនពៅនៅផ្ទះមើល iPad ដែរបងប្អូនហើយមុនទៅផ្សារឆែកសាំងម៉ូតូសិនបងប្អូនឡើយទៅអត់ដល់ផ្សារចាហើយបន្ទាប់មកក៏ចាប់ផ្ដើមឡើងម៉ូតូចេញទៅតែម្ដងដូចខ្ញុំធ្លាប់ជម្រាបប្រាប់បងប្អូនហើយថាផ្ទះខ្ញុំគឺឆ្ងាយផ្សារកម្របានទៅផ្សារណាបងប្អូននៅជួនកាលមួយអាទិត្យម្ដងជួនកាលទៅពីរអាទិត្យម្ដងជួនណាទៅក៏មួយខែឡើងបានឡើងផ្សារបានទៅពីរដងឯងបងប្អូនទាំងអស់គ្នាចាហើយនេះគឺចេញទៅហើយពីអ្នកម៉ែកូនបងប្អូនចាអ្នកចិត្តផ្ទះខ្ញុំគាត់ដោយសារដីហុយពេកបងប្អូនខែនេះខែប្រាំងហុយខ្លាំងមែនទែនគាត់ជះទឹកអញ្ចឹងដើម្បីឲ្យសើមទៅវាអត់សូវហុយមកផ្ទះខ្ញុំក៏ជះដែរតែខ្ញុំហត់ថតអត់ទាន់បងប្អូនចាចេញពីផ្លូវក្នុងភូមិបងប្អូនគឺផ្លូវតូចទេចាផ្លូវគ្រោះក្រហមតូចល្មមផងបងប្អូនចាប្រហែលជា3ម៉ែត្រទេផ្លូវមុខផ្ទះខ្ញុំចាបន្ទាប់មកក៏មកដល់ផ្លូវធំចាគ្រោះក្រហមដែរតែផ្លូវធំខាងនេះផ្លូវធំជាងផ្ទះខ្ញុំបន្តិចបងប្អូនចាឃើញដីសើមសើមប្រហែលជាគេឡានទឹកគេស្រោចទឹកពីល្ងាចអ្នកទាំងអស់គ្នាដោយសារតែឃើញនៅខាងមុខគឺមានឡានដឹកដីអញ្ចឹងតាមស្រុកភូមិខ្ញុំជាធម្មតាបើមានឡានដឹកដីគេតម្រូវឲ្យស្រោចទឹកគឺកុំឲ្យពិបាកហុយដល់អ្នកដែលគាត់មានផ្ទះនៅតាមផ្លូវអញ្ចឹងគឺហុយខ្លាំងបន្ទាប់មកយើងឆ្លងផុតផ្លូវធំចាផ្លូវគ្រោះក្រហមធំយើងមកដល់ផ្លូវកស៊ូម្ដងបងប្អូនឡើងដល់ផ្លូវកស៊ូប្រហែលជាជិត1គីឡូដីបងប្អូនចាទៅដល់ផ្សារចាឥឡូវនេះគឺយើងឃើញផ្សារលំលឹមហើយបងប្អូនចាវីដេអូនេះកាត់កាត់ទេបងប្អូនអត់បានកាន់ថតឲ្យបងប្អូនទាំងអស់គ្នាមើលរហូតទេព្រោះអីខ្លាចវាវែងពេកអញ្ចឹងពេលមកដល់ផ្សារខ្ញុំក៏ដាក់ម៉ូតូនៅកន្លែងបស៊ីផ្ញើទៅក៏នាំដឹកដៃកូននឹងចូលផ្សារបងប្អូនផ្សារនេះគឺជាផ្សារនៅក្នុងតំបន់សហគមន៍របស់ខ្ញុំបងប្អូនចាគឺល្បីខ្លាំងមែនទែនថាផ្សារនេះគឺតម្លៃធូរថ្លៃបន្លែម្ហូបអីគឺធូរថ្លៃមែនទែនចាដោយសារតែនៅក្នុងផ្សារនេះអត់សូវមានអាជីវករដែលគាត់លើកបន្លែផ្លែឈើអីមកពីណាឆ្ងាយឆ្ងាយទេចាគឺច្រើនតែអ្នកភូមិអ្នកស្រុកអ្នកភូមិដែលគាត់មានបន្លែតាមផ្ទះរបស់គាត់លក់ជាលក្ខណៈគ្រួសារបងប្អូនតិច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 គ្រប់គ្នាអ្នកណាមានផ្លែឈើក៏លក់ផ្លែឈើអ្នកណាមានបន្លែក៏លក់បន្លែទៅឥឡូវដើរមកដល់កន្លែងមួយសាច់ក្រកអ្នកទាំងអស់គ្នាចាមកទិញនេះទិញតែសាច់ក្រកទេមួយសាច់ជ្រូកនៅមួយកន្លែងទៀតដោយសារសាច់ក្រកកន្លែងគាត់នេះឆ្ងាញ់បងប្អូនសាច់ក្រកគាត់វាមានពីររសជាតិចាសាច់ក្រកសាច់ជ្រូកដូចគ្នាតែមានរសជាតិរាងជូរហើយនិងរសជាតិធម្មតាបងប្អូនចាហើយខ្ញុំក៏ឲ្យគាត់ចាថ្លឹងអាសាច់ក្រកនេះខ្ញុំកាន់ហ្នឹងតូចតូចហ្នឹងសាច់ក្រកជូរបងប្អូនសាច់ក្រកសាច់ជ្រូកប៉ុន្តែមានរសជាតិជូរហើយប៉ុន្តែវាឆ្ងាញ់ជាងខ្វាគោខ្វាគោវាជូរដែរតែជូរលក្ខណៈថាជ្រះពេកបើសាច់ក្រកគេហៅសាច់ក្រកកូនកាត់បងប្អូនចាអ្នកផ្សារហ្នឹងគាត់ហៅថាសាច់ក្រកកូនកាត់ចាវាជូរដែរតែជូរល្មមឆ្ងាញ់អត់ជូរជ្រះពេកដូចខ្វាគោទេចាបន្ទាប់មកក៏ដើរមករមម្នាស់បងប្អូនឃើញម្នាស់គេចិត្តស្រាប់នេះចាមួយតែ500ខ្មែរបងប្អូនធំធំល្មមញ៉ាំតែម្ដងខ្ញុំក៏ចាឲ្យអ្នកលក់គាត់ច្រកមកពីរផ្លែតែម្ដងទៅចាភាគច្រើនខ្ញុំទៅផ្សារគឺអត់សូវចោលទេរឿងម្នាស់មួយចាចូលចិត្តញ៉ាំម្នាស់ចាបន្ទាប់មកទៀតគឺមរើសពងទាកន្លែងយាយដែលគាត់នេះចាខ្ញុំបង្ហាញមុខគាត់បន្តិចគាត់អត់ដឹងទេអឺកន្លែងហ្នឹងយាយគាត់លក់ធូរថ្លៃហើយពងទាគាត់គឺលាងទឹកស្អាតទៀតបងប្អូនចាខ្ញុំយកគាត់20គ្រាប់ចាគាត់រាប់ដាក់ថង់ឲ្យណាចាអឺចេញពីពងទាខ្ញុំនាំបងប្អូនទៅមើលកន្លែងចាកន្លែងនេះសាច់គោក៏មានចាសាច់ជ្រូកក៏មានចាចិត្តតំណបងប្អូនទស្សនាលេងទៅផ្សារក្នុងភូមិក្នុងស្រុកបងប្អូនអើយដូចខ្ញុំបញ្ជាក់អញ្ចឹងផ្សារក្នុងអឺតាមជាយក្រុងបងប្អូនគឺតម្លៃធូរថ្លៃទាំងសាច់ទាំងអីអញ្ចឹងចានេះគឺមកដល់កន្លែងមួយសាច់ជ្រូកហើយបងប្អូនចាដំបងឡើយឲ្យគាត់ថ្លឹងសាច់3ជាន់កន្លះគីឡូចាតែពេលទៅឃើញកន្លះគីឡូគាត់កាត់មកដូចរាងស្ទើពេកក៏ឲ្យថឹងថ្លឹងថែមកន្លះគីឡូទៀតអ្នកនរគ្នានិយាយទៅអ្នកទិញនេះលក្ខណៈថាត្រង់ថាសាវ៉ាហ្មងបងប្អូនចាម្ដងយកកន្លះគីឡូម្ដងយក1គីឡូនោះឆ្អឹងចានីគាត់ក៏ល្អដែរបងប្អូនកន្លែងមួយខ្ញុំនេះគឺជ្រូកបើជ្រូកខ្មែរគាត់ប្រាប់ថាជ្រូកខ្មែរតែបើជ្រូក CP គឺគាត់ប្រាប់ថា CP តែម្ដងគាត់អត់កុហកយើងទេណាចាអញ្ចឹងខ្ញុំក៏ចេះតែអាសាទៅទិញកន្លែងគាត់ទៅចាហើយក៏ឆ្លៀតបង្វិលខ្លួនមកជុំថតចាទិដ្ឋភាពក្នុងផ្សារបង្ហាញជូនបងប្អូនអញ្ចឹងណាចាចាឥឡូវនេះគឺគាត់កាត់ម្ដុំហើយម្ដុំទៀតដាក់មកឲ្យបងប្អូនចាម្ដុំកន្លះគីឡូពីរដុំគឺ1គីឡូតែម្ដងទៅទៀតឲ្យបងប្អូនចេះតែដើរថតបង្ហាញចាចាកន្លែងនេះក៏លក់ពងទាដែរបងប្អូនចាតែមិនមែនមួយខ្ញុំទេចានិយាយទៅអ្នកលក់គឺលោកឡំគ្នាបងប្អូនកន្លែងបន្លែជាប់មហូបមហូបជាប់នំនិយាយញ៉ៃពេញហ្នឹងដោយសារតែដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងគឺសុទ្ធតែជាអ្នកភូមិចាមកលក់មកក្រៅកទេលក់ចិត្តចិត្តគ្នាអញ្ចឹងទៅគាត់អត់ដឹងកន្លែងណាសាច់កន្លែងណាបន្លែកន្លែងណានំទេអ្នកណាមានអីក៏មកលក់ហ្នឹងទៅមិនថាបានលក់រាល់ថ្ងៃទេបើកន្លែងគេលក់រាល់ថ្ងៃគេចាំកន្លែងគេអញ្ចឹងចានេះក៏មកបង្ហាញបងប្អូនជាមួយនឹងខាងក្រៅវិញម្ដងសម្បូរស្ត្រីសាច់បងប្អូនអើយចាអន្ទង់ធំធំមែនតែនចាហើយក៏ឃើញមានសัตว์ចាមិនដឹងសัตว์អីទេមិញហ្នឹងចាមានជាអឺក្រួចចិញ្ចឹមក៏គេមានលក់ដែរបងប្អូនចាមកដល់ប្លុកនេះគឺផ្លែឈើចាមកដល់កន្លែងនេះគឺសាច់ជ្រូកទៀតហើយបងប្អូនចាហើយក៏ឆ្លៀតងាកមករកពេញប៉ោះតូចបងប្អូន ពេញប៉ោះ cherry តាមពិតម្ល៉េះនេះមកម្ដងហើយតែខ្ញុំមកដើរជាហៀងនោះអត់ឃើញដល់ពេលមកដើរជាហៀងនេះឃើញវិញបងប្អូនចារើសពេញប៉ោះខ្លះរើសក្រូចឆ្មាខ្លះឲ្យអ្នកលក់គាត់ថ្លឹងកន្លែងហ្នឹងក៏ម៉ួយខ្ញុំដែរបងប្អូនកន្លែងលក់ហ្នឹងគឺកន្លែងលក់បន្លែបងប្អូនគាត់លក់ពីអ្នកប្តីប្រពន្ធចាយូរយូរគឺឃើញកូនស្រីគាត់មកជួយលក់ម្ដងអញ្ចឹងណាចានេះគាត់រើសពេញប៉ោះខ្លះក្រូចឆ្មាខ្លះយកទៅឲ្យគាត់ថ្លឹងមុនដំបូងដឹងអ៊ីទៅណាទេនៅតែពូចាដល់ពេលកលេចខ្លួនមកផ្លិតក៏ឃើញអ៊ីដើរមកវិញអ៊ីគាត់គាត់ក៏ចាចាប់ថ្លឹងចាប់អីឲ្យអញ្ចឹងទៅនាំកូនចាដើរមករនំវិញម្ដងបងប្អូនចាដោយសារនាំកូនទៅដែរអញ្ចឹងយើងទៅរននំឲ្យគាត់ចានិយាយពីអ្នកយូរកត្រកវិញមុខឡើងស្អុយប៉ែបងប្អូនមកព្រឹកហ្នឹងចាអត់ទាន់បាននំទេបងប្អូនដើរមកឃើញមន់ស្វិតលោកពូម្នាក់នេះក៏ចាទិញមន់ស្វិតគាត់មកចំហៀងសិនឃើញថាគាត់លក់ដាច់មែនទែនហើយគាត់ក្រមកដល់បងប្អូនមិញហ្នឹងគឺគាត់រៀបចំអីវ៉ាន់អត់ទាន់ហើយទេថ្លឹងមន់ហើយក៏ដើរមករនំវិញម្ដងចានេះកន្លែងនំកូនគាត់មករើសនំយកនំណានំណាអញ្ចឹងខ្ញុំក៏ទិញឲ្យគាត់ចាអស់2000ខ្មែរបងប្អូននំម្ដុំ500ចានិយាយទៅផ្សារយើងធូរធូរថ្លៃយើងអត់មានរបស់ថ្លៃអីទេទិញនំរួចហើយក៏ឆ្លៀតដើរឆ្វែលមកជុំទៀតបង្ហាញពីទិដ្ឋភាពក្នុងផ្សារចាបន្លែប្លុកម្ហូបនំចំណីជូនបងប្អូនទាំងអស់គ្នាអញ្ចឹងណាចាចាបន្ទាប់ពីឆ្វែចុះឆ្វែឡើងមកស្ទុះហើយដើរចិត្តផុតផ្សារបងប្អូនម្រុងចេញទៅរកម៉ូតូហើយក៏ឃើញចាកន្លែងលក់ផ្កាខាត់ណាបងប្អូនឲ្យផ្កាខាត់ណាគាត់ដាំតាមផ្ទះតូចតូចល្មមទៅគួរឲ្យគ្រឹតគួរឲ្យខ្នាញ់តែម្ដងអញ្ចឹងក៏ចូលចាកន្លែងគាត់ឲ្យគាត់ថ្លឹងផ្កាខាត់ណាសហ្នឹងបន្តិចជាមួយនឹងផ្កាខាត់ណាខៀវមកបន្តិចបងប្អូនយកមកលាយគ្នាឲ្យវាមានពណ៌អញ្ចឹងណាពេលដែលយើងឆាឆាលាយគ្នាទៅវាឃើញពណ៌ស្អាតបងប្អូនចាចាមកដល់កន្លែងនេះចិត្តផុតផ្សាយបងប្អូនចាមកដល់កន្លែងផ្កាកណ្ណាដែលខ្ញុំនិយាយហើយនោះបងប្អូនចាតែនតែនតែនចាមកដល់ហើយឈោមើលអេនអនមកស្ទុះចាអត់ទាន់រើសផ្កាកណ្ណាទេឃើញពោតបារាំងខ្ចីខ្ចីពេកក៏រើសពោតបារាំងដាក់ថងចាបាន2ខាំសិនពោតបារាំងនេះបិទមួយខាំ400បងប្អូនចាពីរខាំអស់800បន្ទាប់មកគាត់ថ្លឹងពោតបារាំងហើយក៏ទៅរើសផ្កាកណ្ណាវិញម្ដងបងប្អូនមានអាតូចមានអាធំបងប្អូនឃើញទេនោះតូចតូចស្អាតដែរបងប្អូនចាអាហ្នឹងឯងរបស់ធម្មជាតិដែរបងប្អូនយើងដាំតាមផ្ទះហើយវាអត់សូវធំល្អស្អាតដូចរបស់ដែលយើងដឹកមកពីចងាយទេជាមួយផ្កាកណ្ណាខៀងនេះក៏គាត់ដាំដែរបងប្អូនគឺដាំខ្លួនឯងតែម្ដងគឺល្អខ្លាំងមែនទែនពេលឲ្យគាត់ថ្លឹងហើយក៏ឆ្លៀតបង្ហាញទិដ្ឋភាពក្នុងផ្សារជូនបងប្អូនមកវគ្គទៀតអញ្ចឹងទៅបន្ទាប់មកក៏យើងដើរមករកម៉ូតូយើងវិញហើយបងប្អូនចាឲ្យអ៊ីគាត់អូសឲ្យអញ្ចឹងណាចាអ្នកយូរក៏ត្រប់បងប្អូនអើយធ្ងន់ចង់ទៅតាមពេលទៅតាមឲ្យយូរក៏ត្រកទៅធ្ងន់មុខឡើងស្អុយងងចានៅពេលដែលនេះយើងបានម៉ូតូហើយក៏ចាប់ផ្ដើមត្រុយមកផ្ទះវិញហើយបងប្អូនអើយចារួចរាល់តែម្ដងណាចាឃើញថាបានអីវ៉ាន់ពេញមកកត្រកតែម្ដងបងប្អូនអើយដោយសារតែយើងចាយូរយូរឡើងផ្សារម្ដងយើងត្រូវទិញឲ្យច្រើនច្រើនទុកដាក់ក្នុងទូអញ្ចឹងណាថ្ងៃណាយើងត្រូវការអីយើងឆែកទូមើលនឹងទៅបងប្អូនចាំមកដល់នេះគឺផ្សារនៅក្បែរផ្ទះបងប្អូនមិនក្បែរប្រហែលទេប្រហែលជាខ្ទង់1គីឡូដីដែរតែផ្សារនេះគឺតាផ្សារក្នុងភូមិបងប្អូនរៀងតូចបន្តិចហើយស្ងាត់ចឹងបងប្អូនអើយមានអ្នកលក់បន្លែហ្នឹង2ក្រែអ្នកលក់បបរលក់កាទៀវនេះមួយចាអ្នកលក់ចេកចៀននោះមួយចានិយាយទៅផ្សារនេះស្ងាត់ណាស់បងប្អូនដោយសារចិត្តផ្ទះហើយអត់សូវមានអ្នកលក់អញ្ចឹងទៅអ្នកទិញក៏អត់សូវមានដែរខ្ញុំចូលមកនេះមួយកន្លែងកាទៀវបងប្អូនកន្លែងកាទៀវគាត់គឺតម្លៃធូរថ្លៃហើយឆ្ងាញ់ល្មមសមរុំជាមួយនឹងតម្លៃអញ្ចឹងមកច្រកកាទៀវផ្ញើប្តីពីរចានបងប្អូនអើយនេះកូនអង្គុយចាំអីគាត់យកកាទៀវមកហើយចាបន្ទាប់ពីយើងអេនអនក្នុងផ្សាររៀងស្ងាត់តិចហើយក៏យើងចាប់ផ្ដើមចាមករកម៉ូតូយើងទៅផ្ទះវិញម្ដងបងប្អូនចាពេលដែលខ្ញុំទៅវិញនេះឃើញថាឡានទឹកចាគេចាក់ស្រោចទឹកហើយមួយសាទៀតណាបងប្អូននេះចាសើមដីឡើងនិយាយទៅបាត់ហុយអស់លីងហ្មងបងប្អូនសម្រាប់អ្នកដែលតើនៅផ្ទះជាប់ផ្លូវនេះគឺអត់ហុយទេតែសម្រាប់អ្នកជិះម៉ូតូគឺរៀងល្អិលបន្តិចបងប្អូនអើយចាជិះតែមិនស្រួលហ្នឹងល្អិលងាវពេលកាច់ពេញផ្លូវហ្នឹងហើយដោយសារតែឡានទឹកគាត់ចាក់ដីជោគពេកបងប្អូនចាចាក់ទឹកជោគពេកចាមកដល់នេះមកដល់ផ្លូវក្នុងភូមិខ្ញុំវិញហើយសក់ក្បោះវិញបងប្អូនលែងមានអ្នកចាក់ទឹកឲ្យដោយសារតែអត់មានអ្នកដឹកដីចាយើងមកដល់ផ្ទះវិញហើយចាចាពេលមកដល់ផ្ទះវិញក៏បើកកត្រកចាកកោកកាយឲ្យបងប្អូនមើលចាមកព្រឹកនឹងអស់ជិត100000បងប្អូនចាអត់មានអីបានអីណាស់ណាប្រហែលទេចាយើងឃើញផ្កាកណ្ណាចាជាមួយនឹងពងទានេះ20គ្រាប់បងប្អូនចាផ្កាកណ្ណានៅលើគេបន្ទាប់មកក៏ពោតបារាំងបងប្អូនអើយចាហើយជាមួយនឹងមន់មន់នេះគឺខ្ញុំយកមន់ស្វិតអត់មានយកមន់ផុយទេ1គីឡូបងប្អូន1គីឡូហ្នឹង15000ណាអ្នកទាំងអស់គ្នាចាបន្ទាប់មកគឺសាច់ជ្រូក1គីឡូដែរចា17000បងប្អូនចាមានពេញប៉ោះមានចាក្រូចឆ្មាដែលយើងចាបង្ហាញពីក្នុងផ្សារហ្នឹងណាចាអញ្ចឹងសម្រាប់ vlog នេះគឺដល់ទីបញ្ចប់ហើយបងប្អូនទាំងអស់គ្នាចា អញ្ចឹងអរគុណសម្រាប់បងប្អូនដែលបានតាមដានទស្សនាវីដេអូខ្ញុំតាំងពីដើមដល់ចប់ចា vlog ធ្វើដំណើរទៅផ្សារដូចជាមកវិញក៏គោកកាយបង្ហាញបងប្អូនថាបានអីខ្លះហើយអស់លុយប្រហែលចាមិនអស់ចិត្តទេមកច្រាយសាច់ក្រកជូជូរនេះឲ្យបងប្អូនមើលម្ដងទៀតហើយបងប្អូនចាសាច់ជ្រូកទេតែគេធ្វើជាលក្ខណៈកូនកាត់វាមានរសជាតិជូរជូរតិចតិចអត់ជូរខ្លាំងដូចស្វាគោឯងបងប្អូនឆ្ងាញ់ខ្លាំងមែនតើខ្ញុំចូលចិត្តហើយគ្រួសារខ្ញុំក៏ចូលចិត្តដែរតែកូនកូនគាត់អត់សូវចង់ញ៉ាំឯងគាត់ចូលចិត្តតែអាសាច់ធម្មតានេះចាអញ្ចឹងអរគុណបងប្អូនសម្រាប់ការបានចូលទស្សនា vlog របស់នឹងខ្ញុំពីដើមដល់ចប់សូមអរគុណសូមគោរពលាកុំភ្លេចធ្វើការ like share follow page ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តខ្ញុំនឹងបង្ហាញបងប្អូននៅវីដេអូក្រោយៗទៀតអរគុណសូមគោរពលាជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀត bye bye.